អាសង់ពេលរើម៉ាស៊ីនខ្ញុំធានាឲ្យ8ខែហើយម៉ូតូនេះដែរគឺរើហើយយើងប្រើក្រវ៉ាត់ប៊ីស្តុងស៊ីនអញ្ចឹងបងបងមិនបាច់ចាំភ័យថារើហើយអស់សនំស៊ីនរើហើយអស់ក្រវ៉ាត់ប៊ីស្តុងស៊ីនអញ្ចឹងមិនបាច់ចាំភ័យទេយើងរើហើយយើងប្រើបោះស៊ីនក្រុមហ៊ុន Honda ចំតែម្ដងអានេះក្រវ៉ាត់ប៊ីស្តុងស៊ីនក្រុមហ៊ុន Honda ហើយប៊ីស្តុងស៊ីនក្រុមហ៊ុន Honda ដូចគ្នាដែរហើយជីស៊ីប្រេងម៉ាស៊ីនហើយលន់សលេងខាងមុខអញ្ចឹងណាហើយពេលយើងដោះមកអញ្ចឹងបងបងគួរតែថែប្រេងបន្តិចបងបងមើលក្បាត់ក្បាត់ប៊ីស្តុងឲ្យឡើងឡើងនេះអស់ហើយណាឡើងឆ្កូតអស់ហើយណាឡើងឆ្កូតហើយមកកមកមនៅកាត់មុខហ្នឹងអញ្ចឹងពេលណាដែលយើងជិះអត់សូវថែប្រេងឬមួយក៏ដូរប្រេងអត់ល្អឬមួយក៏ខានដូរប្រេងយូរពេកធ្វើឲ្យម៉ូតូឆាប់មានបញ្ហាក្បាត់ប៊ីស្តុងឆាប់លាន់ឆាប់ឆេះស្បែកដោយម៉ូតូនេះគឺស៊ីប្រេងម៉ាស៊ីនម៉ូតូនេះស៊ីប្រេងម៉ាស៊ីនណាហើយខ្ញុំរើឲ្យគាត់ធានា8ខែប្រើប៊ីស្តុងស៊ីនក្រុមហ៊ុន Honda រងក៏យើងប្រើរងស៊ីនក្រុមហ៊ុនដែរណាអានេះរងស៊ីនក្រុមហ៊ុនចំតែម្ដងហើយអឺពេលរើមកហ្វឺតប៉ាប់អានេះហ្វឺតប៉ាប់ស៊ីនដូចគ្នាដែរមកគូអាហ្នឹងយើងប្រើបោះស៊ីនស៊ីនអញ្ចឹងมันប្រើបានយូរហើយអានេះហ្វឺតការ៉ូបសប៉ាប់អាហ្នឹងបោះស៊ីនស៊ីនដូចគ្នាដែរគឺយើងប្រើបោះស៊ីនណានិយាយនោះគឺស៊ីនទាំងអស់ហើយហើយអឺសប៉ាប់មានបញ្ហាក៏យើងដូរសប៉ាប់ស៊ីនដែរនេះយើងដាក់សប៉ាប់ស៊ីនមួយដើមម៉ូតូនេះខូចសប៉ាប់មួយដើមអញ្ចឹងយើងប្រើសប៉ាប់ស៊ីនមួយដើមហើយសប៉ាប់វាដើមនេះក៏សប៉ាប់ស៊ីនដូចគ្នាដែរអញ្ចឹងគឺបោះស៊ីនស្នំទាំងអស់ឡើងវិញហើយអញ្ចឹងណាអញ្ចឹងអឺចង់រើអាចតាក់ទងមកខាងខ្ញុំបានទីតាំងខ្ញុំមានតែមួយទេផ្លូវ598ខណ្ឌទួលគោកក្បែរស្តុបអន្តរៈស្តុបផ្លូវ 8G5 នៅលើផ្លូវ598អញ្ចឹងបើចង់តាក់ទងអាចតាក់ទងតាមលេខទូរស័ព្ទឬមួយក៏ Telegram នៅខាងលើឬមួយក៏ចូល link Google Map ឬមួយក៏ link Telegram ខ្ញុំដាក់នៅខាងលើនឹងបានអញ្ចឹងចង់ប្រើបានយូរឃើញទេគឺយើងដាក់បោះស៊ីនស៊ីនអញ្ចឹងណាធ្វើឲ្យការប្រើប្រាស់របស់យើងបានយូរឆ្នាំសំខាន់យើងថែទៅប្រេងម៉ាស៊ីនថែតែ air ទៅគឺបានយូរឆ្នាំហើយនេះសិតតែគ្រឿងស៊ីនស៊ីនចំណាហើយ piston នេះគឺយើងប្រើ piston ស៊ីនចំពោះម៉ូតូខ្លះគឺគេសៃឲ្យគេប្រើប៊ីស្តុងពួកអាវៀវអញ្ចឹងគឺមិនមែនប៊ីស្តុងចំវាដោយសារតែយើងប្រើបោះថៃបោះធម្មតាគេត្រូវប្រើប៊ីស្តុងអាវៀវហ្នឹងហើយតែបើយើងប្រើស៊ីនវាចំគឺយើងដាក់ស៊ីនស៊ីនវាលេខកូដត្រូវវាតែម្ដងណាអាហ្នឹងលេខកូដត្រូវត្រូវចំសេរីសេរីវាតែម្ដងយើងអត់មានប្រើប៊ីស្តុងអាវែងអាខ្លីអីអត់ទេគឺប៊ីស្តុងដើមវាតែម្ដងណាគឺប៊ីស្តុងដើមវាដាក់មួយដឹងមួយបាទប្រើបានយូរនេះជាបន្តអសង្ឃអញ្ចឹងចង់រើម៉ាស៊ីនអាចតាក់ទងមកខាងខ្ញុំបាន។